បានមានសួរខ្ញុំមើលទូរស័ព្ទឆ្នាំរកាបាទឆ្នាំរកាមានធាតមាសបោកនេះខ្ញុំចង្អុលបង្ហាញនេះណាមាសបោកបាទហើយទូរស័ព្ទវាធ្លាក់ចុះតិចធ្លាក់ទូរស័ព្ទកំណើតណាអញ្ចឹងឆ្នាំរកាខ្ញុំមើលទូទៅសិននៅលើតួថ្ងៃមានគេហៅថាឆុងនេះគឺឆុងបែកបាក់ផ្លាស់ប្ដូរប្រត់ប្រាស់បាទអញ្ចឹងនៅលើតួថ្ងៃហ្នឹងបញ្ជាក់ថាចាស់រាសីឆ្នាំរកាហ្នឹងវាហាក់ដូចជាមានគូក្រងវាមិនសមប្រកបវាតែងតែមានរឿងរកម្មរកុសហើយវាអាចនឹងភាកច្រើនតែបែកបាក់គ្នាបាទបើសិនជាយើងមិនប្រយ័ត្នបើសិនជាយើងមិនមានការអត់ធ្មត់ទេនោះនឹងបែកបាក់គ្នាហើយអញ្ចឹងមកជីវិតរបស់យើងគឺយើងតែងតែជួបបែបហ្នឹងណាអញ្ចឹងរកវិធីកាត់គ្រោះកាត់ឆុងនឹងចេញទៅបាទរកវិធីកាត់គ្រោះកាត់ឆុងនឹងចេញទៅហើយខ្ញុំនិយាយពីវ័យក្មេងគឺចូលចិត្តរាប់អានមិត្តភ័ក្តិបងប្អូនប្រុសណាបាទមានទំនាក់ទំនងល្អលេងជាមួយគ្នារាប់អានគ្នាមានន័យថាទំនាក់ទំនងហ្នឹងគឺជិតស្និទ្ធជាមួយនឹងមិត្តភ័ក្តិបងប្អូនប្រុសបាទជាងស្រីបាទហើយកាលវ័យក្មេងហ្នឹងដែរក៏ទុកដាក់របស់ទ្រព្យហ្នឹងមិនសូវជាយកចិត្តទុកដាក់ទេវាច្រើនតែបាត់បង់មានឲ្យយើងទុកចោលចឹងទៅអញ្ចឹងវាអាចបាត់បង់អញ្ចឹងទៅណាហើយស្មារតីសតិបញ្ញាអីហ្នឹងក៏វារៀងខ្សោយដែរកាលពីនៅក្មេងហើយការងារផ្សេងអីហ្នឹងវាដូចជាគេហៅថាមិនមានការងារជាក់លាក់ណាមួយឲ្យឬក៏គេហៅថាការងារដែលយើងចូលចិត្តការងារចម្បងណាវាអត់មានចាប់ដើមវ័យជំទង់បោះចំគេហៅថាមានផ្កាយមួយគេហៅថាផ្កាយបង្កគ្រោះចរចូលមកណាបាទហើយផ្កាយបង្កគ្រោះនឹងឯងគឺកាលពីវ័យជំបញ្ជាក់ថាកាលពីវ័យជំទង់នឹងឯងតែងតែបង្ករឿងចំនួនទុកទោសទៅដល់អ្នកដទៃណាអ្នកនៅជុំវិញឯហ្នឹងមិនសូវជាស្និទ្ធស្នាលទេតែងតែបង្ករឿងផ្ដល់ភាពរកម្មរកុសញឹកញយហើយមានសំណាងអាក្រក់ក្នុងជីវិតណាខណៈយើងមានតំណោះយើងមានរឿងរកម្មរកុសអញ្ចឹងទៅវាធ្វើឲ្យជីវិតរបស់យើងនឹងឯងវាគេមិនសូវរាប់រងអញ្ចឹងទៅសំណាងអាក្រក់វាតែងចូលមកអ្នកជុំវិញខ្លួនមិនបាននាំសំណាងល្អមកដល់យើងណាបាទអញ្ចឹងហើយយើងតែងតែជួបតែឧបសគ្គញឹកញយចឹងទៅត្រូវគេធ្វើបាបធ្វើអីចឹងទៅផ្លូវកាយផ្លូវចិត្តអីហ្នឹងណាបាទនេះកាលពីវ័យជំទង់ខ្ញុំបញ្ជាក់លើលេខខួយលេខអានេះហៅលេខខួយណាផ្កាយជីវិតអង់គ្លេសថា Flying Star ផ្កាយជីវិតហ្នឹងគឺតួអង្គឆ្នាំរកាមានផ្កាយជីវិតលេខ8ហើយខ្ញុំអត់បានមើលផ្កាយជីវិតហ្នឹងទេណាបាទផ្កាយជីវិតហ្នឹងគឺយើងមើលសម្រាប់តាក់ទងទៅនឹងទិសហេងទិសឆុងទិសសយទិសណាល្អមិនល្អអីហ្នឹងហើយយើងដេកក្បាលតនេទៅទិសណាល្អមិនល្អអីហ្នឹងហើយខ្ញុំអត់បានមើលជូនទេដោយសារហ្នឹងតោះតែមើលផ្ទាល់ណាអញ្ចឹងខ្ញុំលើកពីវ័យចមកតែម្ដងវ័យចហ្នឹងគឺគេរាប់10ឆ្នាំម្ដងណាបាទអ្នកខ្លះគេហៅថាវ័យសំណាង10ឆ្នាំម្ដងអញ្ចឹងទៅឬអ្នកខ្លះគេហៅថាវត្តសំណាង10ឆ្នាំអញ្ចឹងទៅពីព្រោះគេកាក់10ឆ្នាំនេះចាប់ពី6មក16 16មក26ណាបាទហើយតួអង្គឆ្នាំរកាចាប់ដើមមានរាសីចាប់ពីអាយុ6ឆ្នាំមកណាបាទ6ឆ្នាំមកហើយនៅវ័យ6ឆ្នាំនៅវ័យ6ឆ្នាំនឹងឯងប៉ះចំធាតជោគលាភណាហើយទទួលបានគេហៅថាទទួលបានទ្រព្យសម្បត្តិឬក៏ទ្រព្យរបស់ផ្សេងនឹងឯងពីឪពុកម្ដាយផងដែរកាលពីវ័យហ្នឹងពី6ទៅ16ឆ្នាំហ្នឹងណាបាទហើយចំណូលលុយដែលបានមកនឹងឯងច្រើនតែបានមកដោយគេថាគេឲ្យណាឪពុកម្ដាយអីហ្នឹងឲ្យចឹងទៅហើយបងប្អូនអីហ្នឹងឲ្យចាយចឹងទៅអាហ្នឹងនៅក្នុងវ័យហ្នឹងបាទហើយមានចិត្តទូលាយហើយចាយហ្នឹងក៏ខ្ជះខ្ជាយដែរគេថាបានលុយបានមកដោយបុណ្យណាទៅវិញក៏ដោយបុណ្យដែរបាទជួនកាលយើងហ៊ានប្រថុយនឹងគ្រោះថ្នាក់ផ្សេងផ្សេងណាអញ្ចឹងកុំឲ្យប្រថុយប៉ុន្តែយើងហួសវ័យហ្នឹងហើយខ្ញុំគ្រាន់តែជម្រាបពីអតីតកាលទេណាហើយខ្វះការគ្រប់គ្រងខ្លួនឯងដែរកាលពីវ័យនោះបាទជួនកាលយើងប្រថុយយើងអីយើងជួបនឹងគ្រោះថ្នាក់អញ្ចឹងទៅវាធ្វើឲ្យយើងថាខ្វះការគ្រប់គ្រងខ្លួនឯងណាអញ្ចឹងវាអាចជួបគ្រោះថ្នាក់ជួបអីអញ្ចឹងទៅពេលដល់វ័យ16ឆ្នាំទៅ26ប៉ះចំថាជោគលាភនឹងឯងនៅវ័យនឹងឯងគឺបានទទួលការរៀនសូត្រណាបានទទួលការរៀនសូត្រហើយនៅក្នុងគ្រួសារហ្នឹងក៏មានសុភមង្គលដែរមានភាពរីករាយដែរនៅក្នុងវ័យហ្នឹងបាទហើយក៏មានមុខរបរការងារខ្លួនឯងដែរ
រលួយរលៀបបានណានៅក្នុងវ័យ16ទៅ26ហ្នឹងហើយរនឹកមើលតើពិតឬក៏មិនពិតហើយតំណែងបើយើងនិយាយបើពាក់ព័ន្ធទៅលើកន្លែងការងារវិញក៏មានគេគោរពគេឲ្យតម្លៃដែរណាថាជាក្មេងល្អអីចឹងទៅអាក្មេងឧស្សាហ៍អញ្ចឹងទៅហើយរលួយរលៀបបានហើយបើសិនជាយើងមានគេហៅថាមានក្នុងនេះវាអាចបញ្ជាក់ថាយើងមានមុខរបរឬក៏ក្រុមហ៊ុនឬក៏ធ្វើនៅក្នុងក្រុមហ៊ុនណាមួយណាដែលយើងមានឋានៈខ្ពង់ខ្ពស់ហើយអ្នកផងនឹងឯងគេគោរពកោតខ្លាចដោយសារយើងក៏ជាអ្នកចេះដឹងមួយដែរណាជាអ្នករៀនសូត្រមួយដែរបាទទៅពេលចាប់ពីវ័យ26ទៅ36គឺវិញនឹងឯងគេហៅថាបះចំធៀបអំណាចវាពោពេញទៅដោយចំនួននៅវិញហ្នឹងវាមិនមែនចំនួនអីខ្លាំងខ្លាទេប៉ុន្តែវាចំនួនញឹកញាប់ណាបាទហើយយើងចូលចិត្តប្រើកម្លាំងបាយអញ្ចឹងបើវាអាចយើងធ្វើការនៅកន្លែងឧទាហរណ៍កន្លែងទាហានឬក៏បលិសអីអញ្ចឹងទៅដែលតែវាធ្វើឲ្យយើងនឹងឯងត្រូវការប្រើកម្លាំងដើម្បីវឹកហាត់អីផ្សេងផ្សេងណាបាទហើយការងារអាហ្នឹងវាអាចពាក់ព័ន្ធទៅនឹងការប្រើកម្លាំងអានេះខ្ញុំឧទាហរណ៍ទេមិនបាទមិនជាក់លាក់ទៅចំលើកន្លែងណាមួយទេណាបាទគ្រាន់តែនៅក្នុងវ័យហ្នឹងគឺយើងចូលចិត្តប្រើកម្លាំងបាយបាទហើយជួនកាលយើងមានភាពក្តៅក្រហល់ក្រហាយដែរបាទឆ្លោះតោះតេងអីដែរហ្នឹងមានគំនុំសងសឹកជ្រៅឆៅមិនយកយល់ចឹងទៅអញ្ចឹងក្នុងទួលនីតិនេះវាបើមិនទៅហ៊ានក៏វាបលិសដែរណាបាទចូលដល់វ័យបច្ចុប្បន្នវ័យបច្ចុប្បន្នហ្នឹងឯងគឺក្នុងអាយុ35ទៅ45ណាប៉ះចំធៀបអំណាចដូចគ្នាសូមអធិស្ឋានបាទយៈហ្នឹងអត់បានមើលជូនបងប្អូនទេដោយសារមិនសូវស្រួលខ្លួនបាទប៉ះចំធៀបអំណាចដូចគ្នាហើយនៅក្នុងវ័យហ្នឹងគឺមានឋានៈមានឋានន្តរស័ក្តិហើយមានស្វាមីល្អណាបាទមានសំណាងមានសុភមង្គលល្អជាមួយស្វាមីក្នុងរយៈ10ឆ្នាំហ្នឹងបាទហើយមុខតំណែងការងារអីហ្នឹងក៏នៅដដែលទេมันប៉ះពាល់มันបាត់បង់អីទេណាបាទនៅរាសាពីវ័យ10ឆ្នាំមុនចាប់ពី26មក36ហ្នឹងហើយឥឡូវ36មក46មានន័យថាឋានន្តរស័ក្តិឬការងាររបស់យើងគឺនៅដដែលទេណាបាទហើយបច្ចុប្បន្នគឺជាអ្នកដឹកនាំជាមេគេបាទមានឋានៈបន្ទាក់ខ្ពង់ខ្ពស់ហើយជាអ្នកដែលអនុវត្តច្បាប់ត្រឹមត្រូវបាទដូចខ្ញុំនិយាយហ្នឹងតាមមើលបែរជាបើមិនទាហានក៏បលិសដែរបាទអញ្ចឹងដឹងអ្វីធ្វើខុសហើយនឹងត្រូវណាបាទនេះនៅក្នុងវ័យហ្នឹងហើយចូលវ័យ45ទៅ55បាទវាដាក់បន្តិចដោយសារមានផ្កាយគេហៅថាផ្កាយកសិវចូលមកណាបាទជាផ្កាយដែលគេហៅថានាំបកករឿងទុកទោសទៅដល់គូក្រងបាទអញ្ចឹងឲ្យប្រយ័ត្ននៅក្នុងវ័យ46ទៅ56ហ្នឹងណា10ឆ្នាំហ្នឹងឲ្យប្រយ័ត្នព្រោះវាអាចនឹងបែកបាក់គូក្រងអញ្ចឹងទៅបើសិនជាយើងមិនប្រយ័ត្នមិនមានការអត់ធ្មត់ណាបាទហើយចូលវ័យ66ហ្នឹងក៏ប៉ះឆុងដែរណាអាហ្នឹងវាបែកបាក់ប្រត់ប្រាស់គ្នាទៀតហើយវាអាចចូលវ័យហ្នឹងគឺវាមានគេហៅថាមានអ្នកបាត់បង់ទៅហើយណាបាទអញ្ចឹងឲ្យចងចាំខ្លួនឯងទៅតម្រានិយាយមកបែបហ្នឹងហើយបើសិនជាយើងមិនបានប្រយ័ត្នទេអាហ្នឹងស្ថិតនៅលើកត្តាមនុស្សណាបើសិនយើងមិនបានប្រយ័ត្នទេនោះវានឹងទៅតាមនឹងឯងបាទអញ្ចឹងខ្ញុំនិយាយពីឆុងចុះឆុងរកការឆុងជាមួយថោះណាបាទអត់ត្រូវគ្នាជាមួយថោះទេហើយបើបានស្វាមីថោះអាហ្នឹងនឹងមានរឿងរកម្មរកុសច្រើនហើយវារកម្មរកុសចាប់ពីដើមទីរហូតដល់ចុងបញ្ចប់នឹងឯងហើយវាអាចលេងលះគ្នា
ហើយបើមិនលែងលះគ្នាទេក៏វាអាចមានអំពើហិង្សាទ្រាំអត់ធ្មត់ដោយអំពើហិង្សាដែរណាបាទអញ្ចឹងរកាហើយនឹងថោះហ្នឹងគេមិនឲ្យយកគ្នាជាគូក្រងទេសូម្បីតែមិត្តភក្តិក៏មិនមានភាពស្មោះត្រង់នឹងគ្នាដែរបាទអញ្ចឹងបើសិនយើងជួបមិត្តភក្តិឆ្នាំថោះអញ្ចឹងអត់មានភាពស្មោះត្រង់នឹងគ្នាទេបាទហើយដៃគូរកស៊ីក៏មិនស្មោះត្រង់នឹងគ្នាដែរណាហើយបាទពេលវេលាចោចូលមកឆ្នាំថោះក្តីខែថោះក្តីថ្ងៃថោះក្តីម៉ោងថោះក្តីនោះវាធ្វើឲ្យយើងដាក់ឯណាបាទវាធ្វើឲ្យយើងដាក់រកម្មរកោសជាមួយនឹងញាតិជិតខាងអញ្ចឹងទៅហើយបង្កចំនួនបង្កភាពរកម្មរកោសហើយតួខ្លួនឯងហ្នឹងក៏គិតមិនបានវែងឆ្ងាយដែរណាព្រោះព្រោះដោយសារវាមិនត្រូវជាមួយនឹងអ្នកដទៃអញ្ចឹងវាធ្វើឲ្យចិត្តយើងហ្នឹងឯងវាដាក់តែម្ដងណាបាទអញ្ចឹងដល់ពេលដែរពេលវេលាហ្នឹងមកដល់ឆ្នាំរកាក៏ឆុងជាមួយជូតដែរណាឆ្នាំជូតអញ្ចឹងបើសិនជាមានមនុស្សឆ្នាំជូតនោះវាជាអ្នកដែលនាំសយមកដល់យើងនាំសំណាងអាក្រក់មកដល់យើងបាទអញ្ចឹងឲ្យប្រយ័ត្នដែរហើយបើពេលវេលាជូតចោចូលមកដល់ឆ្នាំជូតខែជូតថ្ងៃជូតម៉ោងជូតនោះឯងវាធ្វើឲ្យយើងគេហៅថាឆុងបែកបាក់ផ្លាស់ប្ដូរឬក៏បែកបាក់ប្រត់ប្រាស់បាទប្រយ័ត្ននៅវេលាហ្នឹងណាពេលវេលាហ្នឹងបែកបាក់ប្រត់ប្រាស់ហ្នឹងយ៉ាងម៉េចដល់ពេលវេលាហ្នឹងមកដល់វាអាចធ្វើឲ្យយើងឃ្លាតឆ្ងាយពីញាតិសន្តានឬក៏បាត់បង់ការងារឬក៏បើសិនជាជីវិតគូក្រងវិញវាអាចបែកបាក់គ្នាក្នុងវេលានឹងអញ្ចឹងទៅបាទអញ្ចឹងដល់ជូតនឹងចូលប្រយ័ត្នណាបាទហើយរកាក៏មានគ្រោះនៅមមែដែរឆ្នាំមមែខែមមែថ្ងៃមមែម៉ោងមមែឲ្យចាំណានឹងមានគ្រោះមកដល់បាទអញ្ចឹងឲ្យប្រយ័ត្នគ្រោះនឹងឯងវាអាចជួបគ្រោះដោយចៃដន្យណាមួយអញ្ចឹងទៅឧទាហរណ៍ដើរចំពុបជើងដួលអីចឹងណាបាទហើយហាន់បន្លែហាន់អីវាអាចមុតដៃមុតជើងអីចឹងទៅជ្រុះក្បတ်អីចឹងទៅបាទហើយពេលយប់អាត្រៀតកុំឲ្យដើរចេញក្រៅណាបាទឡៃឡូមានគេធ្វើបាបប៉ងធ្វើបាបយើងអញ្ចឹងទៅវាអាចជួបគ្រោះបែបហ្នឹងបាទអញ្ចឹងខ្ញុំសូមបញ្ចប់គ្រោះអីឆុងបាទឆុងត្រឹមនឹងចុះរកាក៏ត្រូវចងចាំខ្លួនឯងមួយដែរណាធាតជំនួយរបស់រកាគឺធាតដីណាធាតដីហើយបើសិនបើយើងគិតថារាសីយើងដាក់យើងរកស៊ីមិនសូវបានមិនសូវសមប្រកបតែងតែឆ្លោះទាស់តែងគ្នាអញ្ចឹងទៅយើងត្រូវប្រើធាតដីណាប្រើប្រាស់ធាតដីហ្នឹងយ៉ាងម៉េចធាតដីវាប្រៀបបាននឹងធាតម៉ែគេហៅថាធាតម៉ែណាបាទដែលតាមតែជួយយើងការពារយើងទំនុកបំរុងចុងផ្ដើមយើងបាទអញ្ចឹងឲ្យប្រើធាតដីទៅការប្រើប្រាស់ហ្នឹងគឺយើងពាក់សម្លៀកបំពាក់ពណ៌ដីណាសម្លៀកបំពាក់ពណ៌ដីហើយរបស់របរប្រើប្រាស់អីហ្នឹងពណ៌ដីទៅណាបាទអញ្ចឹងឲ្យចាំទុកនៅពេលដែលរិស័យយើងវាដាក់យើងគិតថារិស័យយើងដាក់អញ្ចឹងយើងប្រើធៀបដីទៅបាទហើយខ្ញុំមើលរិស័យប្រចាំខែឧសភាហ្នឹងណាបាទខែឧសភាហ្នឹងគឺគេហៅថាខែមសាញ់អញ្ចឹងខែមសាញ់រិស័យស្រុតចុះប៉ះចំដីមុខបង្កើតមាសមានគេជួយទំនុកបំរុងនៅខែហ្នឹងណាបាទមានគេជួយទំនុកបំរុងចុងផ្ដើមអញ្ចឹងមិនដឹងជាអ្នកណាទេដែលជួយយើងឲ្យសង្កេតមើលទៅបាទហើយនៅក្នុងខែហ្នឹងផងដែរទុកគូក្រងដូចជាម្ដាយអញ្ចឹងឯងបាទហើយក៏មានគេស្រឡាញ់ដែរមានគេលួចស្រឡាញ់ដែរណានៅក្នុងខែហ្នឹងហើយរាសីប្រចាំថ្ងៃហ្នឹងថ្ងៃ22ខែមសាញ់ខែឧសភាណាបាទរាសីស្រុតចុះប៉ះចំថ្ងៃធាតភ្លើងបោកបាទនៅថ្ងៃហ្នឹងប្រយ័ត្នគេនិយាយដើមបង្ខូចឈ្មោះបាទបង្ខូចហ្នឹងយ៉ាងម៉េចបង្ខូចពីសម្រស់របស់យើងថាយើងជាអ្នក
สำหรับมันเศร้าบ้านเคียวจะโอ้ทัวการเงียให้มันเศร้าเมียนตรอบทนจังเต้าบ่าเกมวนบังกายแบบนั่งนะบ่าให้นักง่ายตีมาเพย์ใบเอาประหยัดนอมเรื่องระกำระก็ตัดกูกรองนะบ่าสั่นจิ้มเมียนกูกรองอ่ะนั่งยืนประหยัดนักน้องดำรานี่ในเยท่ามาจ้าสมัยครูนตัวอังชนามรกานังเองนั่งปุ่นยุ่งก้นนั่งบะเมียนก้นนะบะเมียนป้อนเมียนในทางปุ่นยุ่งเนี่ยได้กล่าวมายุ่งในยื่นสลังโจจัดโดยจิตก้นจังหรือก็เขมรในยื่นสกอลจังเต้าเอาไปบังก้อเรื่องรกรรมรกก็ดอลกูกรองจังเอาไปยัดนะบ่าหายไปยัดตึ๊บไปยอบนั่งอดดอดีอาจมีเรื่องอ่านกัดลางบ่าจังขยมสมบัญชับเรียไซปนังเจ้าเปียปอนนั่งรบกะกอบไอ้นั่งหายบ่สั้นจีเหมือนตอนเมียนกูไอ้นั่งไอ้ยังไอ้สวายรบกูดังไปเลียเซ็งๆไอ้นั่งเจ็ดดามนะบ่าปนท้ายขยมอัดบานเมื่อตั้งอ่านังเต้นี่ดังเรียไซไปจำคายเมื่อบังบังหายดังไปเลียทั่วไปทีเซ็งๆหรือก็ไปเลียเรียบเปียไอ้เขียดดามสวายรบกูกูซ้อมประกอบกูไอ้นั่งบ่าให้รบกะกอบยืนเต้ารอรบไอ้ไอ้เวียกะกอบบ่านี่สไตล์รบแต่อ๋อไรยมันในเย่เต้คลาจะสมัยครุ่นมันโจชัดนะบ่าที่พวกกะรบในมวยในมวยคือเวียสไลเลอร์เทียให้ยมจังจุ่มเรียบท่าการปราประเทศนั่งไอ้วิมีนชนะมันไม่มีแต่เทียนมวยได้นะไอ้ขยมตายแต่สังเกตเคยครูมาจำนวนนั่งกอดตายแต่เย่แต่เลือดเทียนมวยได้ตายตามปัตตาวิมีนเทียนชนะแต่ยังตราปราประยังมีเทียนตุกลุ่นเทียนมาแต่ขยมจำเรียมบังมันนั่งหรือก่อปราเทียนนะได้แล้วไปแต่ยังเรศัยยังลางนั่งบ่าให้การเงียบแต่ตามเรศัยบ่ยังได้ปอนังไอ้เวียแต่ตามเรศัยบ่ยังได้นะบ่สังเรศัยยังได้จังยังตราปอบปราปอบเซงไงบ่สังเรศัยยังล้างก็ตราปราปอบเซงได้นะบ่จังขยมส้มบรรจบตรำนังเจ้าบ่สังจิมีนจิมงอลไอ้โซนอมไอ้เทียดไอ้โซนอมบ้านนะให้บองปอนคนขมวยได้จังไอ้ขยมเบอร์เรศัยนั่งปรับชนำใครทั้งไงกับนาให้เพจพ่องนะเพจเปล่าหรือก็ใส่ให้ประจำเมากับนาเตี้ยนุ๊กเจียกาลอยังบานเมื่อดัดดอลแต่มาดองนะบ่าให้กาเมื่อนั้นยมบันกิดกูเลยกะไอเต้นะบ่าจังสมจุ่มเรียบจูนมองพระองค์ของปรับชนำใครทั้งไงมากจำเมื่อจูนให้นะบ่าจังยมสมบัญจับวิดีโอตรำปนังเจ้าบ่าสมอกุลสมจุ่มเรียบเลี้ย